ឡូវអានណាអានបញ្ចេញសំឡេងតាមតាណាថ្ងៃនេះថ្ងៃសៅរ៍ទី28ខែកញ្ញាឆ្នាំ2025ជន់ជាអ្នកផ្ញើជើង ឥឡូវនេះយើងធ្វើបញ្ចេញសំឡេងទាំងពីរតួទាំងអក្សរចផងទាំងជើងបដែលយកទៅផ្ញើជាមួយនឹងចនេះផងចជើងបយើងថាទាំងពីរសិនមកចបចជើងបចជើងបចបអត់ថាយកឲ្យខ្លីច្បចជើងបចបច្បដូចគ្នាដែរចជើងណូគេមិនអាចថាចណូបានទេចជើងណូមិនត្រូវថាចណូទេពីព្រោះអក្សរណូគេអាចបន្តពីណូគេអាចបន្តពីណណូបន្តពីណបានដូច្នេះអក្សរណូត្រូវអោនសំឡេងអោនសំឡេងមករកអក្សរចបើអញ្ចឹងគេមិនថាចណូទេគេមិនថាចណូទេគេថាចណចជាងណូចណព្រោះណូបន្តពីណនេះពួកអវាទាញអក្សរណូនេះជើងណូនេះអោនសំឡេងមករកអចអោនសំឡេងមករកចគេថាទំនាញសូទាញសូណូឲ្យមកជាសូឬសូសំឡេងណទៅវិញចជាងណូចណថាយខ្លីមកចណថាយលេបសំឡេងចចោលទៅសតចណចជាងណូចណលេបអក្សរចចេញនៅសតចណចជើងយោដូចគ្នាដែរអក្សរយោគេបន្តពីយ៉យោបន្តពីយ៉ដូច្នេះចជាពួកអទាញយោឲ្យទៅជាពួកអដែរអញ្ចឹងចជើងយោគេថាចជើងយោគេថាចយ៉ចជើងយោចយ៉អត់មានមិនមែនចយោទេណាចៅណាចយ៉គេថាឲ្យខ្លីលេបសូចលេបចណាលេបចឲ្យបាត់សំឡេងទៅចជើងយោចយ៉នៅសល់ចយ៉ចយ៉ចជើងយោចយ៉ចយ៉លេបអក្សរចចេញនៅសល់ចយ៉ចជើងយោចយ៉ចយ៉ចជើងររក៏អាចបន្តពីរបានដែររបន្តពីរអក្សររបន្តពីរដូច្នេះរពួកអូត្រូវអោនសំឡេងតាមពួកអចជាពួកអដូច្នេះរត្រូវអោនសំឡេងមករអក្សរចឲ្យបានទៅជាអដូចគ្នាគេមិនថាចរទេគេថាចរចជាងរចរលេបអក្សរចនៅសល់តែច្រចជើងរចរលេបអក្សរចចេញនៅសល់ច្រចជើងរចរច្រដូច្នេះចៅយល់ហើយចៅបញ្ចេញសំឡេងសាប់ចេញសាប់សំឡេងរបស់វាដោយលេបអក្សរចកុំឲ្យលឺសូរចបចជើងបច្បចជើងណូចណចជើងយោចយោចជើងរចរពេលនេះគេលេបអក្សរចដើម្បីឲ្យនៅសល់សាប់ខ្លីសូរសំឡេងខ្លីបើយើងថាចបស្ដាប់បានដូចគ្នាចណស្ដាប់បានដូចគ្នាចយស្ដាប់បានដូចគ្នាចរស្ដាប់បានដូចគ្នាតែគេនិយមលេបសំឡេងភាកច្រើនណាស់គេលេបសំឡេងចចោលចេញទៅលេបអត់ឲ្យលឺសូរចទេចជាងបច្បចជាងណូចណចជាងយោចយោ ចជើងរចរចជើងរច្ររត់ចៅអានមកទៀតចជើងបច្បចជើងណូច្ណចជើងយោចយោចជើងរច្រឥឡូវចាប់ផ្ដើមភ្ជញ្ជាអ្នកផ្ញើជើងផ្សំជាមួយស្រៈពួកនេះសត្វតពួកអបើពួកអកាលណាផ្សំជាមួយនឹងស្រៈនិស័យស្រៈនិស័យពេលហ្នឹងស្រៈនិស័យ23តួស្អាស្អីស្អីស្អូស្អូស្អួស្អើរហូតតួនេះស្អស់23តួស្រៈនិស័យអស់នោះត្រូវអនសំលេងជាពួកអតាមភ្ជញ្ជាអ្នកផ្ញើជើងដែរភ្ជញ្ជាអ្នកផ្ញើជើងពួកអអញ្ចឹងស្រៈអស់ទាំងនេះត្រូវតែជាពួកអតាមពួកអតាមភ្ជញ្ជាអ្នកផ្ញើជើងដែរតែបើពួកអូស្រៈភ្ជញ្ជាអ្នកទាំង23តួសូសំលេងរបស់វាត្រូវជាពួកអូដែរស្រៈអាទៅស្អ៊ីស្អេទៅស្អ៊ីតែនេះសត្វតែពួកអបើអញ្ចឹងស្អាស្អីស្អីធម្មតាតោះរាប់តគ្នាចជើងបច្បច្បាច្បអាច្បាច្បអេច្បេច្បអីច្បៃច្បអឺច្បើច្បអឺច្បើចជើងណូច្ណច្ណអូច្ណូច្ណអូច្ណូច្ណអ៊ូច្នួច្ណអាច្ណើច្ណអឺច្នឺច្ណអៀច្នីចជើងយោចយោចយោអេចយេចយោអាចយ៉ែចយោអៃចយ៉ៃចយោអោចយោចយោអោចយោចយោអោចយ៉ៅចយ៉ៅចយោចយ៉ៅណាអានេះពិបាកថាបន្តិចចយេចយេហ្នឹងចយេបើគេថាខ្លីចយេចយ៉ែគេថាខ្លីចយ៉ែចយ៉ៃគេថាខ្លីចយ៉ៃតាមពិតវាចយ៉ៃចយ៉ៃចយ៉ៃចយ៉ោថាខ្លីចយ៉ោចយ៉ៅថាខ្លីចយ៉ៅចយេចយ៉ែចយ៉ៃចយ៉ោចយ៉ៅចជឹងរច្រច្រអុំច្រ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 ាំច្រាស់ច្រោះណាច្រអុំច្រំច្រអំច្រំច្រអាំច្រាំច្រអាច្រាស់ច្រអស់ច្រោះច្រអេសច្រេះច្រអស់ច្រោះជនជាអ្នកផ្ញើជើងជាពួកអស្រៈនិស័យដែលយកមកផ្សំក៏ត្រូវតែជាពួកអដែរដូច្នេះស្រៈនិស័យពួកអចៅដឹងហើយគឺស្អាស្អេស្អីសូសូស្អួស្អាស្អឺស្អៀស្អេស្អែស្អៃស្អស្អោស្អុំស្អំស្អាំស្អាបើស្រៈនិស័យពួកអូស្អៀស៊ីស្អ៊ីស្អឺស្អឺស្អ៊ូស្អ៊ូស្អួស្អឺស្អឺស្អៀស្អេស្អេស្អីស្អូស្អៅស្អុំស្អ៊ុំស្អមស្អែស្អ៊ីស្អ៊ូស្អេស្អួពួកអូដូច្នេះបើជនជាអ្នកផ្ញើជើងជាពួកអូស្រៈនិស័យក៏ត្រូវតែជាពួកអូផងដែរបើជនជាអ្នកផ្ញើជើងជាពួកអស្រៈនិស័យក៏ត្រូវតែជាពួកអដែរច្រអុំច្រំច្រអំច្រំច្រអាំច្រាំច្រអាច្រាស់ច្រអស់ច្រោះច្រអេច្រេះច្រអស់ច្រោះនេះជាពាក្យជាពាក្យមានន័យឲ្យព្យាងមានន័យនេះព្យាងគ្មានន័យទេពាក្យដែលគ្មានន័យគេឲ្យឈ្មោះថាព្យាងវានៅជាព្យាងទេអានេះចេញមកជាពាក្យពាក្យមួយបាត់គេហៅថាពាក្យមួយព្យាងពាក្យមួយម៉ាត់នេះគេហៅពាក្យមួយព្យាងអើបើពាក្យពីរម៉ាត់ចឹងគេហៅពាក្យពីរព្យាងដូច្នេះចូលចៅទាំងអស់គ្នាអានពាក្យអានឲ្យច្បាស់ច្បាស់ច្បាច្បាសួនច្បាមុខផ្ទះយើងណាច្បាច្បាអាច្បាច្បាបច្បាតមួយច្បាប់អានេះច្បាច្បាអាច្បារោច្បាចជបច្បច្បអាច្បាច្បាបច្បាប់តមួយច្បាប់ចជបច្បច្បអេច្បេច្បេចច្បាច់ចជបច្បច្បអូច្បូច្បូតច្បូត ចជាងណូចណចណអៃចណៃចជាងយោចយោចយោអូចយោចយោតចយត់ចយត់តែគេលេបសំលេងចយត់ចជាងរោច្រច្រតច្រតតមួយច្រត់ច្រអាច្រាច្រាសច្រាច្រាច្រាស់ដុសធ្មេញច្រអាច្រាច្រាណូច្រានច្រានឲ្យវាដួលចាច្រានច្រាណូច្រានចជាងរោច្រច្រអូច្រូតច្រូតចជាងរោច្រច្រអាច្រាណូច្រានចជាងរោច្រច្រអៀច្រៀងងោច្រៀងចជាងបច្បច្បអាំច្បាំច្បាំងោច្បាំងចជាងបច្បច្បងោច្បងចជាងរោច្រច្រអាច្រាលោច្រាលចជាងរោច្រច្រអូច្រងោច្រងចជាងរោច្រច្រអឺជ្រឹកជ្រឹកបច្រិតពាក្យពាក្យមានន័យព្យាង្គដែលមានន័យហៅថាពាក្យវិញហើយបើព្យាង្គដែលអត់មានន័យច្រអេសច្រេះច្រអស់ច្រច្រអើច្ណើជំនួជំនោមិនដឹងអត់មិនដឹងន័យវាយ៉ាងម៉េចទេជំនាអត់ដឹងន័យជំនាមានន័យថាម៉េចអញ្ចឹងពាក្យដែលគ្មានន័យគេឲ្យឈ្មោះថាព្យាង្គព្យាង្គផ្សំជាមួយនឹងស្រៈហ្នឹងណាព្យញ្ជនៈផ្ញើជើងផ្សំនឹងជាមួយស្រៈតែវាអត់ទាន់ចេញជាពាក្យមានន័យទេបាទនេះជាពាក្យមានន័យហើយនេះមានន័យហើយជ្រងទំពាំងដោះជ្រងស្មៅដោះជ្រងច្រឹបច្រឹបស្មៅជាងកាត់សក់ច្រឹបជើងសក់នេះច្រឹបជើងសក់នេះច្រឹបច្រត់យកដៃយកយកដៃកាន់ឈើច្រត់ចឹងពាក្យមួយព្យាង្គត្រូវបានបញ្ចប់ចូលពាក្យពីរព្យាង្គនេះកអូកូនអូកូនមួយព្យាង្គចច្បច្បច្បងអូច្បងអញ្ចឹងយើងហៅថាកូនច្បងកូនច្បងកូនច្បងមានន័យថាកូនដែលបងគេអ្នកបងគេហ្នឹងកូនថាដែលបងគេគេហៅថាកូនច្បងសួនសួនចច្បច្បច្បអាច្បាសួនច្បាក៏អាកែចចងោចណចណអាយឆ្នៃកែឆ្នៃចចងរោច្រម៉ូម៉ូអ៊ូវាទៅជាម៉ូអោពីព្រោះច្រជាពួកអវាទាញមូឲ្យមកជាម៉ោះច្រម៉ោះម៉ូដាក់ស្រអស់ទៅវិញហើយពីព្រោះច្រច្រអចឹងមុខទៅជាម៉ោះច្រម៉ោះនេះច្រម៉ោះពាក្យពីរព្យាង្គច្រឡំច្រឡំស្មានតែលេខស្មានតែលេខ7តាមពិតលេខ1សោះអឺលេខ1បារាំងខ្លះសរសេរចែកសេចែកតោះគេច្រឡំស្មានតែលេខ7ឃើញទេបើលេខ1គេត្រឹមត្រូវលេខ1បារាំងត្រឹមត្រូវទៅចែកដល់នេះច្រឡំលេខ7ធ្វើចែកគេថាលេខ7ហ่ะតាមទៅ7វាត្រង់ចែកនេះហ្នឹងលេខ7លេខ7អតពាក្យពីរព្យាង្គទៀតកែច្នៃច្រមកចជាងរោច្រឡអំឡំច្រឡំចជាងបច្បច្បអាច្បាសច្បាស់តមួយច្បាស់លយលាលៀងសននេះតមួយលាស់ច្បាស់លាស់ចជាងបច្បច្បអាច្បាច្បាបច្បាប់តមួយច្បាប់ខជាងមកខ្មខ្មអាយខ្មែររោខ្មែរច្បាប់ខ្មែរចជាងរោច្របអាបាចបាតមួយបាច់ច្របាច់ចជាងរោច្រច្រអាច្រាច្រាសច្រាតមួយច្រាស់ចជាងរោច្រច្រអាច្រាច្រាលោច្រាតមួយច្រាលច្រាស់ច្រាល ចជើងរច្រច្រអូច្រជ្រងអូជ្រងចជើងរច្រច្រអាច្រាច្រាងអូច្រាងជ្រងច្រាងឈើឈើចជើងរច្រច្រអន្តច្រតមួយច្រត់ឈើច្រត់ចជើងរច្រច្រអ៊ីជ្រាជ្រៀងអូជ្រៀងពូអ៊ីពីរោរស់ជ្រៀងពីរស់អអានេះជាល្បះគេលេងហៅពាក្យពីរបាត់ពាក្យបីម៉ាត់ហើយជាព្យាង្គយ៉ាងច្រើនផ្សំចូលគ្នាពាក្យយ៉ាងច្រើនផ្សំចូលគ្នាបញ្ចប់ទៅដោយសញ្ញាខណ្ឌហៅថាល្បះយាយខ្ញុំដើរទប់ខ្លួននឹងឈើច្រត់ដល់ទៀតយាយយោយាយយោយាយខ្ញុំរៀនរួចហើយដើរតូបតូបតមួយទប់នេះរៀនរួចហើយខ្លួននោះនឹកមុននឹងឈើឈើចោចរច្រត់តច្រត់ឈើច្រត់យាយខ្ញុំដើរទប់ខ្លួននឹងឈើច្រត់ឈើច្រត់រួយរៀមអូរៀមចោចបោច្បងអូច្បងរៀមច្បងយើងចេះច្រៀងផងអូផងច្រអូច្រូតច្រូតផលដល់ទៀតរៀមច្បងយើងចេះច្រៀងផងច្រូតផលម៉ាក់ប៉ាបើបាត់ខ្ញុំយូពួកគាត់ច្រាស់ច្រាល់ដើររកខ្វាត់ខ្វែងគាត់ភ័យដល់ពេលដែលបាត់យើងណាដល់ពេលដែលបាត់យើងគាត់ភ័យគាត់ច្រាស់ច្រាល់ក្នុងចិត្តហើយគាត់គាត់ដើររកខ្វាត់ខ្វែងខ្វាត់ខ្វែងមកនេះដើររកគ្រប់ទីកន្លែងដើររកខ្វាត់ខ្វែង អេឡូវអេស្រៈពេញតួអានអេឡូវក៏បានយើងអានអីឡូវក៏បានអេទៅជាអីគេនិយមអីតែអក្សរសរសេរអេតែយើងអានយើងអានអីឡូវតែអក្សរសេអេឡអូឡូអូឡូអេឡូវតែគេអានថាអីឡូវអីឡូវបើយើងអានតាមអក្សរអេឡូវឡអូឡូអូឡូវនេះវិរៈចេះអាននិងសរសេរអក្សរខ្មែរបានច្បាស់លាស់ហើយបានច្បាស់លាស់បានច្បាស់លាស់បានន័យថាសរសេរហើយនឹងអានបានត្រឹមត្រូវហើយមកដល់មេរៀននេះវិរៈរឹតតែអានបានត្រឹមត្រូវថែមទាំងច្បាស់លាស់ទៀតផងអញ្ចឹងចៅអានទាំងអស់គ្នាបញ្ចប់អានបញ្ចប់ជនជាអ្នកផ្ញើជើងចចង្បយើងថាសំឡេងខ្លីមកបានហើយលេខអក្សរចចលើចចង្បច្បចជាងណូចណចជាងយោចយោចជាងរច្រចជាងបច្បច្បាច្បេច្បីច្បើច្បើច្នុច្នោច្នួច្ណើច្នឿច្នីចយេចយ៉ែចយ៉ៃចយោចយ៉ៅចយំច្រំច្រាំច្រាស់ច្រោះច្រាស់ច្រោះច្បាច្បាប់ច្បាច់ច្បូតឆ្នៃច្នៃចយត់ច្រត់ច្រាច្រានច្រូតច្រើនច្រៀងច្បាំងច្បងច្រាលជ្រូងច្រឹបច្រៀងច្បាំងច្បងច្រាលជ្រូងច្រឹបកូនច្បងសួនច្បារកែកចំណៃច្រមុះច្រឡំច្បាស់លាស់ច្បាប់ខ្មែរច្របាច់ច្រាស់ច្រាល់ជ្រូងច្រាងឈើច្រត់ច្រៀងពីរស់យាយខ្ញុំដើរទប់ខ្លួននឹងឈើច្រត់ រៀមច្បងយើងចេះច្រៀងផងច្រូតផងម៉ាក់ប៉ាបើបាត់ខ្ញុំយូរពួកគាត់ច្រាស់ច្រាល់ដើររកខ្វាត់ខ្វែងដូច្នេះយើងទៅណាកុំឲ្យទៅយូរពេលចុះពីរៀនត្រូវឆាប់ប្រញាប់ប្រញាល់មកដល់ផ្ទះភ្លាមកុំឲ្យប៉ាម៉ាក់យើងគាត់ច្រាស់ច្រាល់ក្នុងចិត្តដើររកយើងខ្វាត់ខ្វែងតើបានទេចៅម៉ាក់ប៉ាបើបាត់ខ្ញុំយូរពួកគាត់ច្រាស់ច្រាល់ដើររកខ្វាត់ខ្វែងកុំដើរទៅណាយូរប៉ាម៉ាក់ព្រួយបារម្ភយើងឥឡូវនេះវីរៈចេះអាននិងសរសេរអក្សរខ្មែរបានច្បាស់លាស់ហើយណាដូច្នេះចៅចាប់ផ្ដើមអានស្ងាត់ធ្វើណាកុំកុំធ្វើមាត់ឲ្យគេឃើញសម្លឹងតែសហើយអានក្នុងពោះអានក្នុងចិត្តកុំធ្វើមាត់មហេមហប់ឲ្យគេឃើញសោះដូច្នេះចៅហាត់អំណានស្ងាត់ការអានស្ងាត់អពេលអានស្ងាត់គាត់ណាសម្លឹងទេណាភ្នែកសម្លឹងតែមាត់អត់ធ្វើមាត់ឲ្យគេឃើញមាត់យើងអត់ឲ្យធ្វើចឹងទេបាត់មកចិត្តសម្លឹងភ្នែកសម្លឹងមើលអានក្នុងពោះ ឥឡូវនេះអំណានស្ងាត់ចប់សពគ្រប់ហើយដូច្នេះចៅឡើងអានឡើងអានម្នាក់ម្ដងដោយឲ្យប៉ាម៉ាក់យើងជាអ្នកចាំត្រួតពិនិត្យប៉ាម៉ាក់ត្រូវអានតាមសូររបស់ខ្ញុំអានអំបាមិញនេះអានតាមសូរសំឡេងដែលខ្ញុំបានអានហើយនឹងរបៀបឲ្យអានស្ងាត់បន្ទាប់មកប៉ាម៉ាក់ត្រូវឲ្យសរសេរព្យាង្គដែលផ្សំនឹងស្រៈទាំង23តួច្បច្បាច្បេច្បៃច្បឺច្បឺរហូតដល់ច្បោះរួចហើយបានចាប់ចំណចនាច្នេច្នៃច្នៅជ្នៅជ្រុជ្នូជួចណៅជំនឿរហូតដល់ចំណោះបានចាប់ចយចយចយីអត់ចយចយាចយចយចយុចយោចយួចយារហូតដល់ចយច្រច្រាជ្រែកជ្រៃជ្រើជ្រើជ្រុជ្រោជ្រួច្រារហូតដល់ច្រោះដូច្នេះក៏សរសេរមួយចប់ពីរចប់បីចប់4ចប់ផ្សំជាមួយនឹងស្រៈ23តួមួយតួមួយតួនឹងផ្សំជាមួយនឹងស្រៈនិស័យ23តួមួយចប់មួយចប់ទាំងអស់ឲ្យសរសេរនៅกระดาษខាងក្រៅกระดาษមានกระดาษរាមឲ្យសរសេរក្នុងกระดาษរាមទៅឬយើងមានសភៅព្រៀងអីមួយឲ្យសរសេរក្នុងសភៅព្រៀងទៅនៅពេលដែលកូនយើងសរសេរពពួកព្យាង្គចប់អស់ហើយត្រូវចាប់ផ្ដើមឲ្យចម្លងអត្ថបទទាំងមូលចូលទៅក្នុងសៀវភៅរៀនភាសាខ្មែររួចហើយចម្លងបានចម្លងបានរួចហើយម៉ោងទី2ត្រូវឲ្យកូនយកក្តារឈ្នួនមកហាត់សរសេរពាក្យមួយព្យាង្គរួចហើយឲ្យធ្វើអក្ខរវិញ្ញាសអក្ខរាវិញ្ញាសអក្ខរាវិញ្ញាសមានន័យថាប្រកបដោយតែច្រានច្រានសរសេរដូចម្ដេចយើងចេះសួរសួរកូនយើងណាតើច្រានគេសរសេរដូចម្ដេចកូនឲ្យវាថាមកច្រានខ្ញុំសរសេរត្រូវឲ្យនិយាយឲ្យបានបោះក្បាយបែបហ្នឹងដើម្បីទម្លាប់ភាសាក្មេងឲ្យចេះនិយាយច្រានខ្ញុំសរសេរថាតាមខ្ញុំអញ្ចឹងមកណាច្រានខ្ញុំសរសេរចជើងរោច្រច្រអាច្រាច្រានលោច្រានខ្ញុំអានថាច្រានល្អណាស់ជួកូនសរសេរនៅលើក្តារឈ្នួនយើងបង្វឹកយើងបង្វឹកកូនរបស់យើងឲ្យសរសេរពាក្យដែលមានមួយព្យាង្គរហូតឲ្យអស់នោះនៅពេលដែលវាចម្លងអត្ថបទចូលក្នុងសភៅវាហើយហាត់ប្រើក្តារឈ្នួនឲ្យវាសរសេរឲ្យស្ទាត់ដៃរួចហើយចាប់ផ្ដើមយកក្តារឈ្នួនសរសេរពាក្យពីរព្យាង្គតែមុននឹងសរសេរយើងត្រូវសួរថាកូនច្បងសរសេរដូចម្ដេចឲ្យគេធ្វើអក្ខរវិញ្ញាឲ្យយើងស្ដាប់កូនច្បងខ្ញុំសរសេរកអូកូកូនូកូនចច្បច្បច្បងអូច្បងខ្ញុំអានថាកូនច្បងល្អណាស់អញ្ចឹងកូនត្រូវចាប់ផ្ដើមសរសេរសរសេររួចហើយយើងត្រូវធ្វើអនាម័យទៅលើអក្សរកូនរបស់យើងតើវាទាញស្រអូត្រូវទេទាញណូត្រូវទេទាញជើងបត្រូវទេជើងបត្រូវផ្ដើមឡើងដោយដែលគួរចូលក្នុងនេះនេះជើងបនេះជើងបមុននឹងសរសេរច្រើនសេច្រើនគេដាក់ស្រៈអេមុនចឹងមកហើយគេដាក់សរសេរជើងរោហើយបានគេដាក់ជើងអត់ដែលដាក់អក្សរចបានដាក់ស្រៈអើបានដាក់ណូចឹងច្រើនចឹងជើងមុននឹងសរសេរអក្សរចនៅច្រគេត្រូវសរសេរអក្សរជើងរោនេះមុនរួចបានសរសេរចជាក្រោយអត់សរសេរចមុនហើយជើងរោជាក្រោយអត់សរសេរចឹងទេព្រោះខ្មែរយើងសរសេរពីឆ្វេងទៅស្ដាំអញ្ចឹងតាមលំដាប់របស់វាគឺជើងរោមុនបានអក្សរចជាក្រោយសម្រាប់អាណាព្យាបាលឪពុកម្ដាយដែលបង្រៀនកូននៅផ្ទះចច ចយនេះត្រូវសរសេរអក្សរចមុនពីឆ្វេងទៅស្ដាំអក្សរចហើយបានជើងយោជើងយោក្បួនលក្ខណៈរបស់វាចជើងយោក្បួនលក្ខណៈនៃអក្សរយោគួរចូលក្នុងទីចេញមកសចសក់នេះហើយនឹងជើងយោនេះត្រូវដាក់ឲ្យស្មើគ្នាឲ្យស្មើពេលដែលកូនសរសេរប្រើប្រាស់ក្តារឈ្នួនពេលដែលសរសេររួចហើយឲ្យវាលើកឲ្យយើងមើលវាឲ្យចាប់ផ្ដើមធ្វើអនាម័យអក្សរឲ្យបានត្រឹមត្រូវតាមអក្ខរក្រមរបស់វាទៅតាមច្បាប់អាណាត្រូវទាញពីឆ្វេងអាណាត្រូវទាញស្ដាំអក្សរចអត់មានអត់យកទេត្រូវធ្វើអនាម័យអក្សរចដោយនេះអនាម័យអក្សរចដូច្នេះពាក្យថាធ្វើអនាម័យមានន័យថាសម្អាតសម្អាតតួអក្សរនីមួយៗឲ្យបានស្អាតឲ្យបានត្រឹមត្រូវតាមក្បួនខ្នាតរួចឲ្យកូនពង្វិលជាយសិភៅលើកសិភៅជាយខាងស្ដាំឡើងទៅលើហាត់ទម្លាប់កូនឲ្យចុងបិចចុងបិចដែលវាសរសេរឲ្យចង្អុលមករកដើមដៃនេះចង្អុលមករកសាច់ដុំយើងនេះជៀសវាងកូនយកបិចចង្អុលទៅចេះឬកូនយកបិចសរសេរចាក់នេះដងបិចចង្អុលទៅជាងនោះនេះចង្អុលទៅក្តារខៀនហើយសរសេរចាក់ចេះបានទេកែងដៃត្រូវដាក់ឲ្យត្រង់ហើយអានេះត្រូវចង្អុលមករកសាច់ដុំនេះឃើញណាហើយជាសភៅពង្វិលលើកទៅខាងស្ដាំចឹងរបៀបកាន់កញ្ចុំបរៀមចុំបរៀមត្រូវធ្វើបែបនេះកាន់បែបនេះបិចទៅធ្វើចឹងម្រាមកណ្ដាលនេះសម្រាប់ទប់អានេះហើយម្រាមពីរទៀតទប់នេះណាដងបិចចង្អុលចំប្រឆិតចេះក៏បានដែរគុំទៅទៅចេះប្រឆិតទៅប៉ុណ្ណេះក៏បានដែរមិនបាច់ចំអានេះទេក៏ឲ្យប្រឆិតមកប្រឆិតស្មាយើងនេះអឺកាលណាសរសេរពាក្យពីរព្យាង្គចប់រួចហើយយើងឲ្យវារៀនសរសេរល្បះនៅលើក្តារឈ្នួនទៀតសេពីរជួរមកវាវែងពេកសេពីរជួរល្បះនីមួយមួយមួយខណ្ឌយ៉ាងមួយល្បះមួយខណ្ឌទៀតពីរល្បះមួយខណ្ឌទៀត3ល្បះនេះទាំងអស់មាន4ល្បះជាល្បះប្រាប់សេចក្តីនៃភាសានីមួយមួយដែលមានជនជាអ្នកផ្ញើជើងដោយបានប្រើប្រាស់ជនជាអ្នកផ្ញើជើងនៅក្នុងនេះស្រេចឆ្លៀតបញ្ចូលភាសាដែលបានប្រើប្រាស់ក្នុងគ្រួសារប្រចាំថ្ងៃឆ្លៀតបញ្ចូលទៅក្នុងសំណេរអក្សរពាក្យដែលផ្សំឡើងពីជនជាអ្នកផ្ញើជើងអស់ទាំងនេះអ្វីដែលប្រើប្រាស់ក្នុងគ្រួសារយកមកបញ្ចូលមកដូចជាអឺយើងចង់និយាយថាប៉ាម៉ាក់កាលណាបាត់ពូគាត់យូរវាច្រាក់គាត់ច្រាស់ច្រាល់ហើយដល់រោគខ្វាត់ខ្វែងខ្វាត់ខ្វែងបានរៀនរួចមកហើយគេហៅថាអឺជនជាអ្នកផ្ញើជើងជាបុរេរបស់បុរេបានន័យថារបស់ដែលបានរៀនកន្លងមកហើយនៅរបស់ចាស់ដូច្នេះចប់តែប៉ុណ្ណេះរបៀបអាននិងការណែនាំរបៀបសំណេរដូច្នេះសូមឪពុកម្ដាយធ្វើទៅតាមអ្វីដែលខ្ញុំបានប្រាប់នេះដើម្បីជួយឲ្យពួកគេរៀនថ្នាក់ទី1ឲ្យបានចេះសរសេរឲ្យបានពិតប្រាកដសូមអរគុណ។